ាត់ទៅទៀតហើយចោនោះនោះសួរពួកគាត់អាពេលគេយកលុយហ្នឹងមានគេធ្វើវិក័យប័ត្រអីឲ្យអត់អត់ណាគេយកទៅឲ្យហើយម្ដងមកកោយុនម្ដងហ្មងអានា50អានាមានទីប័ត្រយកទីប័ត្រ20បាតតែមកកោយុនហ្នឹងចុះមិនគាត់ថាណោះថា300ជាមានតាមតិចតាមអូតាមតិចតាមច្រើនហ្នឹងបើវាតិចទៀតអឺក្តៅពួកគាត់ក្តៅប្រញាប់គាត់ក៏ក្តៅតែធ្វើទៅហើយខ្ញុំបង់តែថាមកចូល10000ឬមើលកតួយនោះ40មាន30មានផ្សេងដល់ទៅដល់ពេលមកវិញអត់មានកាយបាត់ទេហើយគាត់គាត់ថាប្រាប់ខ្ញុំទៀតថាស៊ីម៉ងគាត់ថាមុននឹងខ្ញុំទៅគាត់បើដៃថាម្នេះថាទៅណាខ្ញុំថាទៅដឹកស៊ីម៉ងគាត់ថាអឺស៊ីម៉ងសុំមួយក្រុង10បាតចាមកវិញសុំមួយក្រុង10បាតគេខ្ញុំថាពូអើយបើសរុបតាមមួយក្រុង10បាតនៅវិញពីខ្ញុំទៅទិញហើយបងខៃកងត្រូលហើយមកយកខ្ញុំមកក្រុងតើ10បាតនេះមិនចោះចេញខ្ញុំខ្លះដល់ពេលទៅចាគេថាអត់បានទេថាចោះអត់បានទេគឺមកក្រុង10បាតណាតែខ្ញុំចង់សួរទៀតតើពេលដែលបងលុយឲ្យទៅមេប៉ុកជ្រប់ព្រំឯហ្នឹងតើគាត់ឲ្យវិក័យប័ត្រមកបងអត់គាត់មានទេដល់ពេលយើងចាញ់មកវិញថាអត់ឲ្យខ្ញុំនិយាយលឺទេគាត់សុំមកខ្លះគាត់សុំមកខ្លះគាត់ថាទេថាខ្ញុំនិយាយលឺតែសុំខ្ញុំ300ខ្ញុំថាខ្ញុំដឹងទីម៉ង30ក្រុងគាត់ថាអោយ300មកតែខ្ញុំថាពូអើយកុំដេញស្នោះខ្ញុំណាបើថាសរុបតែថ្លៃប៉ុណ្ណេះហ្នឹងខ្ញុំតែនេះណោះមកទៀតបាទបាទថាចង់បានមកថៃគេថាចង់ដើរលេងចង់ឃើញសុខគេផងដល់មកគាត់ថាអត់បានទេបានទេដល់ពេលឃើញខ្លួនឯងគេគិតថាខ្ញុំធ្វើមកខ្លាំងខ្ញុំធ្វើមកខ្លាំងខ្ញុំថាខ្ញុំ140មិនច្រកហ្នឹងគេហៅច្រកអីគេច្រកបង្គូនបាទបាទសូមគោរពបាទបងប្អូននៅក្នុងបណ្ដាញសង្គម Facebook បាទគឺជាសម្លេងជាពលរដ្ឋដែលគាត់ចេញពីច្រកបឹងតាគួនដែលកួយបាទខាងកួយនៅច្រកបឹងតាគួនយកពីគាត់ក្នុងមួយគោយន្ត50បាតបាទ50បាតទៅតាមអ្វីដែលគាត់ថាទាបាទហើយអត់មានធ្វើវិក័យប័ត្រអីឲ្យពលរដ្ឋទេគាត់ទា